រដូវកាលប្រមូលផលល្អបំផុតពីឃ្មុំព្រៃគឺបានមកដល់ទៀតហើយបងប្អូនអតិជនទាំងអស់គ្នាជាទីមេត្រីខែចែកគឺជាខែមេសាគឺជាខែដែលឃ្មុំព្រៃផ្ដល់នូវទំនផលល្អបំផុតប្រចាំឆ្នាំដែលខែចែកនេះឃ្មុំព្រៃវាមានក្បាលទឹកពេញល្អហើយមានសាច់ខ្ចីខ្ចីល្អរសជាតិឆ្ងាញ់ទ្វេដងលោកអ្នកប្រកាសជាបានជ្រាបហើយថាឃ្មុំព្រៃគឺជាសត្វម្យ៉ាងដែលផ្ដល់នូវគុណសម្បត្តិជាច្រើនរាប់មិនអស់តាមរយៈការផ្ដល់ជាលំអងទឹកក្រមួននិងគុណប្រយោជន៍ដ៏សំខាន់ដល់សុខភាពជំនួយស្មារតីនិងជួយថែរក្សាសម្រស់ឲ្យក្មេងជាងវ័យទៀតផងមិនតែប៉ុណ្ណោះសាច់ឃ្មុំព្រៃគឺជាប្រភេទអាហារមួយប្រភេទដែលមានរសជាតិផ្អែមឆ្ងាញ់សម្បូរទៅដោយវីតាមីននិងផ្ដល់នូវសារធាតុចិញ្ចឹមគ្រប់គ្រាន់ជាច្រើនសម្រាប់មនុស្សទូទៅឥឡូវនេះសាច់ឃ្មុំត្រូវបានយកមកកែច្នៃជាមួយនឹងរូបមន្តប្រឡាក់គ្រឿងដ៏ពិសេសអាំងជាមួយនឹងអំបិលម្ទេសដែលកំពុងតែមានការពេញនិយមនិងគាំទ្រយ៉ាងច្រើនពីអតិជនសរសើរមិនដាច់ពីមាត់នោះទេរសជាតិឃ្មុំអំបិលម្ទេសប្រចាំខាងមាមីហ្វូដដើម្បីឲ្យអតិជនថ្មីៗបានសាកស្នាដៃពិសេសនេះថ្ងៃនេះមាមីហ្វូដផ្ដល់នូវកម្មវិធីពីប្រម៉ូសិនពិសេសសម្រាប់អតិជនទាំងអស់គ្នាសម្រាប់បងប្អូនដែលជាវកន្លះគីឡូនឹងមានការថែមជូនជាមួយនឹងភេសជ្ជៈមួយកំប៉ុងសម្រាប់បងប្អូនដែលធ្វើការជាវ1គីឡូនឹងមានការថែមជូនជាមួយនឹងបង្កងក្បាលទឹកឃ្មុំមួយព្រមជាមួយនឹងអាកុលបាញ់ដៃសម្រាប់មេរោគមួយដបភ្លាមៗសម្រាប់ព័ត៌មានបន្ថែមសូមតំណែងតំណងតាមលេខទូរស័ព្ទដែលដាក់នៅខាងលើវីដេអូនេះសូមអរគុណសូមជម្រាបលា